លិត ណាបាទគឺទៅទៀតបបិទ្ធ បបិទ្ធ ព្រះអង្គដ៏ចម្រើន អង្គដ៏ចម្រើន ក្នុងថ្ងៃនេះ ក្នុងថ្ងៃនេះ ខ្ញុំប្រកាសណាទាំងអស់គ្នា ខ្ញុំប្រកាសណាទាំងអស់គ្នា មានសទ្ធាចាស់ថ្លា មានសទ្ធាជ្រះថ្លា បាននាំមកនៅ បាននាំមកនៅ ការកម្រង ការកម្រង យកមកអាហ្នឹងមិនផ្កាយកមក យកមក បូជា បូជា គុណ គុណ ព្រះសម្មាសម្ពុទ្ធ ព្រះសម្មាសម្ពុទ្ធ សូមព្រះសម្មាសម្ពុទ្ធ សូមព្រះសម្មាសម្ពុទ្ធ ទ្រង់ត្រាស់ទ្រង់សូមព្រះសម្មាសម្ពុទ្ធ សូមព្រះសម្មាសម្ពុទ្ធ ទ្រង់ ទ្រង់ មេត្តា មេត្តា ទទួលយក ទទួលយក នៅការ ការ កម្រង កម្រង នេះ នេះ ដើម្បី ដើម្បី ជាប្រយោជន៍ ប្រយោជន៍ ដល់ខ្ញុំ ដល់ខ្ញុំ ព្រះករុណា ករណា ព្រមទាំងញាតិ ព្រមទាំងញាតិ ឪពុកម្ដាយ ឪពុកម្ដាយ ណាទាំងអស់គ្នា ទាំងអស់គ្នា ឲ្យបាននៅ បាននៅ សេចក្តីសុខចម្រើន សេចក្តីសុខចម្រើន សូមអនុមោទនាបុណ្យ សូមអនុមោទនា តែយើងមានថាយើងវេផ្កាជូនព្រះអង្គអញ្ចឹងណាអញ្ចឹងសេចក្តីសុខនេះរបស់យើងកំពុងតែមកសាងហ្នឹងជាហេតុនាំឲ្យមានសេចក្តីសុខតែបើសិនជាយើងសុំបានអត់អត់បានទេមែនទេអញ្ចឹងមានថាសុខតោះតែយើងធ្វើសិនបានបានសេចក្តីសុខតែបើឡើយហ្នឹងឲ្យខ្ញុំសុំសុខមកគឺមានអ្នកណាឲ្យយើងសុខបានអត់តោះតែយើងមកធ្វើមែនទេអញ្ចឹងសុខដល់ពេលហ្នឹង OK យើងសប្បាយចិត្តសប្បាយចិត្តហ្នឹងជាសេចក្តីសុខពិតប្រាកដមែនអត់សន្និបាតហ្នឹងជាសុខអរគ្នាណាបាទបងជាគ្នា ដាក់ធំដាក់ធំយើងមកណានេះតិចបុនណាទៅកាន់ តិចៗហ្នឹង បាទមកមកនេះមកគេខិតបាទដល់គេបៃដងហើយក៏បៃដងមិញមានន័យថាយើងបានមួយជាការហើយយើងបុណ្យរបស់យើងបានសម្រាប់ហើយអញ្ចឹងដល់ពេលដែលយើងមានបុណ្យហ្នឹងយើងឧទ្ទិសដល់ញាតិយើងបានមែនអត់ញាតិដែលបានស្លាប់ទៅហ្នឹងយើងអាចឧទ្ទិសបុណ្យហ្នឹងបានតែយើងទាំងតាំងទាំងអស់គ្នាណាអ៊ីទាំងវោ ទីណាវោ ញាតិណាងហៅតោ ញាតិណាងហោតោ សុកតាហៅតោ សុខតាហោតោ ញាតិយោ ញាតិយោ រីទាននេះ រីទាននេះ ចូលមានដល់ញាតិទាំងឡាយ ចូលមានដល់ញាតិទាំងឡាយ សូមញាតិទាំងឡាយ សូមញាតិទាំងឡាយ បានដល់នៅក្តីសុខចោះ បានដល់នៅសេចក្តីសុខចុះ ទុក្ខបត្តាចនិតទុក្ខាភយបត្តាចនិតពយាសោកាបត្តាចនិសោកាហោទសពេបេតាមិណោបានសត្វទាំងឡាយដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយនៅសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅដែលដល់ហើយនៅ ភ័យសូមឲ្យជាសត្វបាត់សេចក្តីភ័យទៅណាសម្រាប់អនុមោទនាបុណ្យហើយយើងអានេះយើងផាយគុំនេះពុទ្ធបដិមា លោកបានបាន តែពេលនេះយើងតាំងចិត្តមកផាយគុំនេះជើងមានឡាយនេះ